សួស្តីពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះខ្មែរមីឌៀសូមលើកយកពីអត្ថប្រយោជន៍ដ៏ច្រើនពីសត្វអន្ទង់មកចែករំលែកដោយពុកម៉ែបងប្អូនដូច្នេះសូមចូលរួមទស្សនាវីដេអូនេះទាំងអស់គ្នាដូចតទៅវីដេអូនេះនាំមកជូនដោយហាងសាច់អាំងជីក្រុងមានលក់សាច់គោអាំងទឹកប្រហុកពោះគោចំហុយទឹកប្រហុកឆាអាំងក្រុងអណ្ដាតគោនិងឆាអាំងក្រុងពោះគោ អន្ទង់គឺជាសត្វមួយប្រភេទដែលផ្ទុកទៅដោយសារធាតុចិញ្ចឹមខ្ពស់មិនចាញ់សាច់សត្វដទៃទៀតឡើយក្នុងអន្ទង់100ក្រាមមានប្រូតេអ៊ីន12.85ក្រាមខ្លាញ់20.6ក្រាមនិងផ្ដល់ថាមពល280ក៉ាឡូរីលើសពីនេះទៅទៀតអន្ទង់ក៏មានផ្ទុកវីតាមីនផ្សេងៗជាច្រើនដូចជាវីតាមីន A វីតាមីន B6 វីតាមីន B6 និងជាតិដែកកាល់ស្យូមប៉ូតាស្យូមសូដ្យូមបាព្រាធីននិងប្រភេទសត្វជាច្រើនទៀតដូចជាក្រុមចំពោះទាបង្កកដាសាច់អន្ទង់មានកម្រិតសារធាតុចិញ្ចឹមខ្ពស់ជាងគេដូច្នេះសាច់អន្ទង់តែងតែត្រូវបានគេជ្រើសរើសសម្រាប់ជាអាហារដើម្បីជំនួយដល់ភាពធំធាត់និងពលសុខភាពដល់អ្នកជំងឺ មនុស្សចាស់ជរានិងក្មេងៗយោងតាមអសតស្ថានបានឲ្យដឹងថាអន្ទង់អាចជួយផ្គត់ផ្គង់ឈាមយ៉ាងមានប្រសិទ្ធភាពព្យាបាលជំងឺរលាកសន្លាក់ដៃជើងជួយដល់អ្នកកង្វះអាហារូបត្ថម្ភជំងឺរាគមួលឈឺឆ្អឹងខ្នងជំងឺរឹតដងបាតខាងក្នុងឈឺសន្លាក់ឆ្អឹង ឥឡូវឯការព្យាបាលឬដងបាតនៅខាងក្រៅក៏មានវិធីព្យាបាលបែបបុរាណផងដែរម្យ៉ាងទៀតសារធាតុចិញ្ចឹមនិងឈាមរបស់សត្វអន្ទង់អាចជួយបង្កើនជាតិកេះវិជ្ជមានជួយសម្រួលដល់ចរាចរណ៍ឈាមព្យាបាលមាត់ស្ងួតឈឺត្រចៀកនិងបង្កើនសមត្ថភាពផ្លូវភេទ សាច់អន្ទង់អាចព្យាបាលជំងឺជាច្រើនមុខដូចជាទី1ជំងឺរាគត្រូវយកគ្រឿងក្នុងចេញអស់រួចយកទៅអាំងបន្តមកយកទៅបំពងជាមួយនឹងស្ករត្នោតដប់ក្រាមរួចបុកវាឲ្យម៉ត់ទទួលទានវាជាមួយនឹងទឹកក្តៅពី3ទៅ4ដងក្នុងមួយថ្ងៃតែបរិភោគម្ដងមួយទៅ2ស្លាបព្រាបាយទី2ព្យាបាលជំងឺសន្លាក់ឆ្អឹង គូទទួលទានអន្ទង់ស្លដាក់ជីវ៉ាន់ស៊ុយនិងស្លឹកគ្រៃទី3ព្យាបាលជំងឺរឹតដងបាតទទួលទានសាច់អន្ទង់ទឹកសាបដើម្បីជួយបញ្ឈប់លំហូរឈាមនិងព្យាបាលរឹតដងបាតនៅពេលចំអិនអន្ទង់គួរតែចំអិនក្នុងឆ្នាំងដីដើម្បីកាត់បន្ថយភាពឆ្អាបនិងខ្លាញ់ទី4ព្យាបាលជំងឺអសមត្ថភាពផ្លូវភេទស្លអន្ទង់ជាមួយនឹងក្របឈូកទី នឹងបន្លែស្លឹកជីបន្តិចទី5ព្យាបាលភាពតានតឹងក្នុងចិត្តត្រូវយកអន្ទង់ចំអិនជាមួយនឹងស្រាប្រហូតទាល់តែស្រួលបន្ទាប់មកយកទៅអាំងហើយវាកំទេចឲ្យមាត់ទទួលទានជារៀងរាល់ថ្ងៃពី7ទៅ10ក្រាមជាមួយនឹងស្រាទៅតាមកម្រិតនៃភាពតានតឹងក្នុងចិត្តតែទោះជាយ៉ាងណាក៏ដោយ ក៏មានទាំងមានផលប៉ះពាល់ខ្លះៗសម្រាប់មនុស្សមួយចំនួនយោងតាមវិជ្ជបណ្ឌិតមីយ៉ែនធីឡាជាអនុប្រធានវិទ្យាស្ថានផ្នែកអាហាររូបត្ថម្ភបាននិយាយថាក្នុងសាច់អន្ទង់មានសត្វល្អិតមួយប្រភេទដែលអាចធន់នឹងសីតុណ្ហភាពខ្ពស់បានលោកបានបន្តទៀតថាចំពោះស្ត្រីមានផ្ទៃពោះមិនគួរទទួលទានសាច់អន្ទង់នោះទេដូច្នេះប្រសិនបើ ក្រុមតែជាអន្ទង់នោះសត្វល្អិតដែលជាប៉ារ៉ាស៊ីតនោះនឹងអាចរស់បានហើយនៅពេលដែលយើងទទួលទានចូលទៅវានឹងតោងជាប់ជាមួយនឹងពោះវៀនរបស់យើងទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកមិនបានចំអិនឲ្យល្អនោះទេប៉ារ៉ាស៊ីតទាំងនោះនឹងស្រូបយកសារធាតុចិញ្ចឹមពីក្នុងខ្លួនរបស់អ្នកទាំងអស់ដូច្នេះអ្នកគួរតែចំអិនដោយការរំងាស់ឲ្យជូរបន្តិចដើម្បីប្រាកដថាសាច់អន្ទង់ឆ្អិនល្អ សូមអរគុណចំពោះពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់
đã bàn tam tam tu sân video được bao dương nhóm tăng bị đam đà hội đại trọng sống complete rung chạm tu sân video bên tòa vì không ai mệt gì.